បាទជំរាបសួរអញ្ចឹងយើងមកមើលអាលបងឆក់ការពារគូទាំងអស់គ្នាបាទអាគូក្រហមហ្នឹងគឺយើងតទៅលបងលុះបងប្អូនបាទហើយអាខ្មៅនេះយើងដោតដីបងប្អូនបាទហ្នឹងហើយដោតដីបាទហើយចំពោះអាដូចវិញគឺយើងប្រើដូចតែមួយទេបងប្អូនគ្រាន់តែមួយទេអាហ្នឹងគឺអាដាប់ទ័រសម្រាប់ប្រើភ្លើងផ្ទះបាទភ្លើងផ្ទះយើងប្រើបានដែរបាទអញ្ចឹងអាខ្ញុំចាប់ផ្ដើមចាប់ហើយបងប្អូនបាទចាប់ណាគុយបងប្អូនបាទអញ្ចឹងវាចាប់ផ្ដើមមកលឺសំឡេងហើយបាទលឺសំឡេងនៅក្នុងយោជ័របាទបាទជាភ្លើងម៉ាស់ហ្នឹងបើសិនជាវាដីស្ងួតទេយើងត្រូវចាក់ទឹកឲ្យសើមដើម្បីឲ្យភ្លើងម៉ាស់រត់បានល្អអញ្ចឹងយើងទៅមើលក្នុងការធ្វើរបងលុះទាំងអស់គ្នាបងប្អូនបាទធ្វើម៉េចកុំឲ្យចរន្តវាឆ្លងហុំព័ទ្ធអឺផ្ទះខ្ញុំបាទគឺមិនឲ្យឆ្កែខំហែកស្បៃចូលទៅស៊ីចំណីឬក៏ខំមាន់បាទបងប្អូនបាទអញ្ចឹងក៏បងប្អូនដែលមានកសិដ្ឋានអាចជាវឧបករណ៍នេះយកទៅដាក់ទៅបងប្អូនបាទអញ្ចឹងឧបករណ៍ហ្នឹងវាអត់គ្រោះថ្នាក់ដល់មនុស្សនិងសត្វទេបងប្អូនបាទហើយយើងលែងបារម្ភរឿងឆ្កែហែកស្បៃមកចូលខំមាន់ឬក៏ស៊ីចំណីរបស់មាន់ដែរបងប្អូនបាទបាទសម្រាប់ព័ត៌មានលម្អិតបងទាក់ទងក្នុងការប្រើប្រាស់បងប្អូនអាចឆាតចូល page ឬក៏ call មកក៏បានដែរបង